រាត្រីបានជួបថ្លៃគូសងសានេះគឺជាវាសនាដែលបានសាងពីបុព្វេចិត្តសំកនាវីសាតាមេតាផងនំទៅឆ្ងាយព្រោះរូបអូនសោភាលះហេណាពិនឆើឆាយបងអើយអូនសប្បាយព្រោះអត់បានព្រោះពលលោកដូចបំណងមកមើលទីគូក្រងលោកគ្រីអាចិនសំកល់ថាអខ្វល់លែងៀងរេអូនមិនបែចិត្តទេប្រសណាចូលចងចាមុនដូចនាវីសាតាមេតាបងនំទៅឆ្ងាយព្រោះរូបអូនសោភាលះហេណាពិនឆើឆាបងអើយអូនសប្បាយព្រួងអត់បានព្រោះពលលោកដូចបំណងដែលធ្វើជាគូក្រងលោកគ្រីអាវសានលោកគ្រីអាវសាន